បាទបងប្អូនឥឡូវនេះសមត្ថធំលោកគ្រូឆឥឡូវត្រៀមហើយបាទជើងស្នាញ់នេះគឺ8គីឡូបាទសាច់ស្នាញ់នេះ13ហាត់បែកដាក់ហើយអូទឹកដៃបងប្អូនហើយធម្មតាទេនេះមិនថាទឹកដៃមិនធម្មតាណាទឹកដៃហ៎ប៉ុន្តែចាំមើលសាច់សាច់ត្រីសិនលទ្ធផលណាបាទ ត្រួតទាំងអស់គ្នា ចាំត្រួតមើលទាំងគ្នាណែគ្រូគ្រូឆគ្រូឆគាត់នៅខាង កប់សិន លងវែងយើងណាឥឡូវនេះគឺអានេះគេហៅទីតាំងខាងផ្ទះក្រហមបាទផ្ទះក្រហមត្រីវាឡើងមកត្រូវមួយមួយបងប្អូនបាទវាអត់ឡើងច្រើនទេមានបុកខ្លះអត់លោកគ្រូបុកហើយកុំឲ្យផអតិថិជនណាបុកប្រាប់ថាបុកឲ្យគេកាន់ខ្សែមកមិនមកយើងចុះចាប់ជើង 5ម៉ែត្រ ទឹកជ្រៅបងប្អូនអើយឡើងលិចទាទៀតហើយ គេថតយូរពេកទេមុំមុំទៅមកប្រាមួយខឿមទុកវីដេអូ ចាំអ៊ុតចាំអ៊ុតបងប្អូនចាំអ៊ុតបាទនេះខ្ញុំដាក់វីដេអូវែងឲ្យបងប្អូនមើល3នាទីទៅបានតែ1នាទីជាងទេ បុក សង្ស័យអំបិលអំបិលមិញ ជាអំបិល សាច់ខូចវីដេអូហើយវីដេអូមានផល អូបុកហើយបុកហើយបុកហើយបុកមែនទេបងប្អូនបាទសង្ស័យអត់នៅទេបុកនេះ បាទ មកហើយមកហើយ នោះឆ្កាញ់3 4 រួចបាទ អូយ អូអំបិលបាត់ហើយបងប្អូនអើយចាប់បាត់ហើយបាទអឺ ថាទីនេះអត់មានត្រីទេ ណែបងប្អូនមើលទឹកទឹកនេះមិនធម្មតាទេទឹកនេះទឹកវាបុកពីអូជីកមករុញមកជាមួយនឹងអូកុងបិញយើងមើលទឹកប៉ុណ្ណឹងហ្នឹងឯណាត្រី កំឡង នងអាទឹកឯង ទឹកឆ្នាំមកតំណៃកាយ នោះត្រីវានៅពួនអាកន្លែងគល់ខ្មៅនោះវាអត់មកដល់ពេលអញ្ចឹងទៅ បានវីដេអូដែរ ទឹកដូចពណ៌ទៅដោះគោស្នំមកដាក់មកគឺបើថាដើមឆ្នាំដើមឆ្នាំបងប្អូនបាទកន្លែងទីតាំងកន្លែងនេះដាក់ទៅមកស្នាញ់មិនក្រោមពី3គីឡូទៅ4គីឡូទេណាបាទថាទឹកឡើងដើមឆ្នាំណាបាទនេះវាឡើងឡើងប្រហែលរอบហើយឡើង3 4រอบហើយដល់ពេលអញ្ចឹងទៅគឺត្រីវាអត់សូវឡើងវៀតណាមមួយខ្លាចគេរាំងដៃគេរាំងអីពីក្រោមហ្នឹងវាឡើងមកអត់រួចឥឡូវនេះស្មាត់ពងចាប់ផ្ដើមត្រៀមមួយទៀតហើយបាទមិញលោកគ្រូឆក់ឥឡូវនេះគឺបងប្រុសគាត់ចាប់ផ្ដើមចាប់ហើយណាបងប្អូនបាទនេះជើង8គីឡូសាច់បែក8ហាត់អឺស្នាញ់អេដមីននៅចោលនោះឯងបាត់ចោលនោះតែបង បងអត់ធ្វើវីដេអូបណ្ដោយ បងត្រីអត់បានធ្វើវីដេអូហ្នឹងឯងបាទបងប្អូនចាំតាមដានលោកគ្រូឆក់បងអរគុណ